នេះជាកាមេរ៉ា Digital 3200 Megapixel ធំជាងគេបំផុតនៅក្នុងលោកតើវាមានទូនាទីអ្វីនៅថ្ងៃទី26ខែតុលាឆ្នាំ2022ពេលវេលានៅអាមេរិកមន្ត្រីជំរុញលម្ឿននៃការពិសោធន៍ជាតិស្លាក់ស្ថិតនៅក្នុងរដ្ឋ California សហរដ្ឋអាមេរិកបានបង្ហាញអំពីដំណើរការផលិតកាមេរ៉ា Digital ដែលធំជាងគេបំផុតនៅលើពិភពលោកដែលមានឈ្មោះបណ្ដោះអាសន្នថា LIST ជាមួយនឹងកម្ពស់ 1.65 ម៉ែត្រនិងទម្ងន់3តោនដែលប្រហាក់ប្រហែលទៅនឹងរថយន្តធន់មួយគ្រឿងទៅហើយសម្រាប់សមត្ថភាពរបស់វាវិញគឺអាចផ្ដិតយកវត្ថុតូចៗបានច្បាស់សម្បីតែស្ថិតនៅចម្ងាយរាប់គីឡូម៉ែត្រដោយសារតែវាមានកម្រិតភាពច្បាស់រហូតដល់ទៅ3200មេកាពីសែលឯណោះឧទាហរណ៍វាអាចថតក្របាល់កប់មួយបានយ៉ាងច្បាស់ពីចម្ងាយ24គីឡូម៉ែត្រជាមួយនឹង sensor សរុបដល់ទៅ189គ្រឿងហើយ sensor នីមួយៗមានទំហំ42មីលីម៉ែត្រស្មើនឹង16មេកាពីសែលដែលធំជាង sensor កាមេរ៉ារបស់ iPhone 13ទៅទៀតបើតាមស្លាកកាមេរ៉ាមួយនេះនឹងផ្ដល់ប្រយោជន៍ធំធេងដល់ក្រុមតារាវិទូក្នុងការសិក្សាអំពី Galaxy រពន្ធលៀននៅក្នុងចក្រវាឡយ៉ាងនេះបន្ថែមពីលើ telescope លើដីនិង telescope អវកាសដែលមានស្រាប់កាមេរ៉ាយក LIST នឹងត្រូវដំកល់នៅក្នុងមន្ទីរពិសោធន៍មួយនៅលើតំបន់ប្រជុំភ្នំ Andes ស្ថិតនៅប្រទេសឈីលីនៅចុងឆ្នាំ2024គូបញ្ជាក់ថាក្រោយដាក់ឲ្យដំណើរការនៅចុងឆ្នាំ2024កាមេរ៉ាយក LIST នឹងត្រូវដំណើរការរយៈពេល10ឆ្នាំ Galaxy សរុប 20,000 លាន Galaxy កំពុងរងចាំ LIST ហើយទិន្នន័យប្រមាណ15 TB នឹងត្រូវប្រមូលទុករៀងរាល់យប់ដើម្បីជាជំនួយដល់ការសិក្សាអំពីដំណើរវិវត្តនៃពពួក Galaxy នៅក្នុងចក្រវាឡយើងនេះ។